ជំរាបសួរញ្ញាមិត្តបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនរបៀបធ្វើការ៉េមកៃការ៉េមកៃហ្នឹងដូចថានៅស្រុកខ្មែរពីដើមគេដោតឈើនៅហាងនៅស្រុកអាមេរិកហ្នឹងកាលណាប្រហែលឆ្នាំមុនខ្ញុំចំណាំមកទៅទិញគេដោតឈើលក់ហ្នឹងមកកញ្ចប់មាន4ដើមអញ្ចឹងទៅគេលក់4រៀលឬ5ដុល្លារអីចឹងណា4ដុល្លារ5ដុល្លារអញ្ចឹងទៅគេធ្វើតារ៉េនគេធ្វើសារាយក្រហមសារាយខៀវត្រាវហើយខ្នៅដល់ពេលប្រហែលឆ្នាំហ្នឹងខ្ញុំដើររត់ទិញលែងបានដល់ខ្ញុំដើររត់ទិញលែងបានខ្ញុំរកពិធីធ្វើឲ្យបានញ៉ាំដូចគេដែលគេលក់ហ្នឹងណាខ្ញុំធ្វើពីត្រាវថ្ងៃហ្នឹងខ្ញុំទិញអាប្រដាប់ដោតហ្នឹងណាអាប្រដាប់ដោតតារ៉េនដោតក្រែមហ្នឹងណាខ្ញុំទិញគេមានមូលគេសម្រាប់ចាក់ឲ្យស្រេចណាឥឡូវខ្ញុំបង្ហាញបងប្អូនរបៀបធ្វើក្រែមកៃដែលធ្វើពីត្រាវខ្ញុំប្រើត្រាវចិតហើយនឹងខ្ញុំថឹងទៅកន្លះផោនហើយខ្ញុំស្កោខ្ញុំដាក់ទឹកមួយខាប់កន្លះហើយខ្ញុំដាក់អំបិលមួយ quarter teaspoon អូខេ1ភាគ4 teaspoon ពេលដែលវាពុះខ្ញុំក្រកវាទុកប្រហែលជា7 8នាទីឲ្យវាងំទៅវាលួយខ្លួនឯងអញ្ចឹងឥឡូវដល់ពេលហើយខ្ញុំថែមដូងខ្ទិះដូងនឹងណាខ្ទិះដូងនឹងខ្ញុំដាក់មួយខាប់ហើយខ្ញុំដាក់ទឹក4ស្លាបព្រាបាយកលែងនឹងកំប៉ុងនឹងហើយចាក់ចូលក្នុងនឹងចាក់ចូលក្នុងនឹងព្រោះត្រាវយើងឆ្អិនចាំចាក់ណាចាំដាក់ស្ករដាក់អីស្ករខ្ញុំដាក់មកខាប់មិញនឹងឥឡូវនេះខ្ញុំកលែងទឹក4ស្លាបព្រាជាមួយនឹងគ្រីដូងនឹងណាជាមួយកំប៉ុងដូងនឹងណាព្រោះវានៅសល់ជាប់នៅនឹងច្រើនព្រោះខ្ញុំអត់បានក្រឡុកកំប៉ុងខ្ញុំភ្លេចណាហើយទៅហាបន្ទាប់នឹងគឺជាគ្រីមនឹងអត់មានកលែងស្រូបមានអីទេធ្វើពីបន្លែផ្លែឈើទេណាអត់មែនមកពីសាច់គោទេមកពីសត្វទឹកដោះគោទេអូខេអត់មានវាកូលេស្តេរ៉ុលឬក៏ខ្លាញ់អីទៀតអត់មានទេណាហ្នឹងហើយឥឡូវខ្ញុំដាក់គ្រីមហ្នឹងមកខាប់ដែរអូខេនេះខ្ញុំវាល់មកខាប់ដាក់គ្រីមហើយខ្ញុំដាំវាឲ្យពុះទាំងស្ករទាំងអីហ្នឹងគ្រឿងហ្នឹងចាក់ចូលគ្នាទាំងអស់ដាំឲ្យពុះដាំឲ្យពុះនៅឈរមើលវាព្រោះខ្ទិះដូងហើយនឹងគ្រីមហ្នឹងតែពុះហើយគឺថាផលហ្មងតោះកូវាឥឡូវវាពុះហើយខ្ញុំបាត់ភ្លាមអូខេបាត់ហើយខ្ញុំទុកវាឲ្យត្រជាក់ទុកវាប្រហែលជា1ម៉ោង2ម៉ោងពេលវាត្រជាក់មែនទែនចាំកិនវាណានេះឥឡូវវាត្រជាក់ហើយប្រហែល1ម៉ោងកន្លះក្រោយមកណាត្រជាក់ហើយខ្ញុំកិនវាកិនវាទៅប្រហែលជាកន្លះនាទីអីវាម៉ត់ទៅព្រោះត្រាវវាស្រុកវាស្រុកបែកហ៎ព្រោះវាលួយទៅហើយអូខេនេះដល់ពេលកិនម៉ត់ហើយខ្ញុំចាក់មកក្នុងមូលខ្ញុំនេះហើយអាមូលនឹងវាមានអាឈើអាដូចថាឈើដែលដាក់នឹងណាមិនមែនឈើឯជាប់នឹងណាដែលគេដាក់សោកវាទៅវាមានរុនវាអាឈើឆ្ងោយឆ្ងោយនឹងត្រូវមានរុនណានោះឃើញទេដើម្បីដល់ពេលយើងទាញវាចាញ់ណាវាអត់របូតពីព្រោះបើអត់មានរុននឹងទេទាញមកពេលដែលយើងទាញក្រែមនឹងមកវារបូតហើយអូខេបងៗខ្ញុំអត់មានអានេះខ្ញុំធ្វើសាកមើលណាខ្ញុំដាក់កូនកៅកៅខ្ញុំចាក់អាកៅហ្នឹងហើយខ្ញុំដាក់អាហ្នឹងទៅហើយខ្ញុំចាក់អានេះទៅលុះនេះចាក់ទៅលុះទៅហើយទុកវាបញ្ឈរនៅក្នុងហ្នឹងទើបទាញវាឲ្យតឹងណាហើយទុកបញ្ឈរដាក់ក្នុង freezer ហ្នឹងទៅណានេះបើពេលអាលុំនំហ្នឹងខ្ញុំត្រូវចោះមុនចោះតែប៉ិនរុនហ្នឹងឯងប៉ិនឈើហ្នឹងដើម្បីកុំឲ្យវាលុំណាហ្នឹងហើយឥឡូវខ្ញុំទាញមកទាញទាញអាលុមីនីមនឹងឲ្យតឹងណានេះអានេះឥឡូវនេះខ្ញុំដាក់ទូទឹកកកទូទឹកកកនឹងខ្ញុំដាក់មកយប់ណាខ្ញុំធ្វើពីយប់ឥឡូវស្អែកឡើងខ្ញុំចេញពីធ្វើការខ្ញុំយកញ៉ាំនេះខ្ញុំគ្រាន់តែបើកទឹកដាក់នៅអាជ័រខាងក្រៅនឹងណាកុំឲ្យប៉ះក្រែមយើងគ្រាន់តែបើកទឹកដាក់ប្រហែល5វិនាទីទឹកក្តៅបើកខាងក្តៅហើយទៅវាទាញចេញបានហើយព្រោះយើងទាញតែអញ្ចឹងវារឹងពេកណាទាញអត់ចេញទេនេះឃើញទេវាមានគ្រីមឆ្ងាញ់ណានេះអានេះវាមានរុននេះឃើញទេខ្ញុំមានអាពុំមួយនោះទៀតដែរអាពុំសម្រាប់ចាក់ហ្នឹងណាមូលសម្រាប់ចាក់មួយទៀតហ្នឹងប៉ុន្តែវាឡូងអាបដូលវាហ្នឹងណាឃើញទេវាអត់មានរុនណាដល់ពេលអត់មានរុនខ្ញុំទាញមកវារបូតអស់របូតអាយស្គ្រីមវាអត់ចាញ់ណាអាក្រែមហ្នឹងវាអត់ព្រមចាញ់វាកឡហ្នឹងណាដល់ម្ល៉េះហើយខ្ញុំប្រើមួយនេះវាមានរុនកាលណាមានរុនអញ្ចឹងណាទាញវាមកវាអត់របូតទេព្រោះវាតាក់ជាប់ជាមួយនឹងរុនហ្នឹងណាឥឡូវនេះការ៉េមនឹងធ្វើរួចរាល់ហើយបងប្អូនស្រួលធ្វើណាស់ហើយឆ្ងាញ់ណាស់ផុស
พอโดยกระไรมันใกล้สกไม่ไปด้านแต่เกรุนลวกมูลมูลนะขยมทเวขยมทเวตราไงนึงให้ขัวซาขยมกว่าทาจังเอาขยมเธอใส่คิ้วใส่กระห้องให้ในตรีนโดยเกจังนะตราอีนึงผัวขยมจะจัดตราจริงเกมันให้ขยมเธอตรามุนเกจำไงนะจำไงนะนี่ขยมหนึ่งทเวใส่กระห้องใส่คิ้วใจชุนมองบนเตียดก่อนเดินทาทเวข้อเครียดบีบติ้งติ้งยะมันข้อคลั่งหมานี่โอเคอะไรรวยรอหายบองปอนโจจัดใจใจครีมเตอร์เธอกระเรมเธอปีตราเอะกระเรมไกเธอปีกระปีปีเมิมตราหนึ่งนะให้สูรเธอบอมพอดกัมเปอร์อาตราตุยตุยนะเปอร์ตราทอมโอเคตราทอมวีออดเมียนมาอัลเชนันตราตุยตุยวีอามาอัลตายตายนั่งเฉินไปออดงานนี่โอเคเปอร์ตราทอมนั่งมันงานโอเคอะไรรวยรอหายบองปอนใจใจครีมเตอร์กระเรมไกเธอปีตราโอเคสมไทยและสาสกเพียบ Take care yourself. Thank you.